ទ្របពុតលំញងឱសថព្យាបាលឈឺចង្កេះប៉ះទង្គិចរាំងរដូវឈឺក្រពះឈឺធ្មេញក្អកកើតពឹសបាទហ្នឹងហើយទ្របពុតលំញងភាសាដែលយើងហៅភាសាដែលគេសរសេរគឺសរសេរថាទ្របពុតលំញងប៉ុន្តែភាសាដែលយើងហៅជាទូទៅដែលយើងហៅថាទ្របញងហ្នឹងហើយបាទគឺទ្របហ្នឹងព្យាបាលជំងឺឈឺចង្កេះប៉ះទង្គិចរាំងរដូវឈឺក្រពះឈឺធ្មេញក្អកកើតពឹសប្រភេទរុក្ខជាតិទ្របពុតលំញងកន្លែងដាំដុះដោយខ្លួនឯងតាមដីវាលទំនាបឬគេដាំជាបន្លែលក្ខណៈរុក្ខជាតិជាជលព្រឹកប្រភេទតូចកម្ពស់80ទៅ250សង់ទីម៉ែត្រដើមមានបន្លាស្លឹកពណ៌បៃតងចាស់មានរោមទាំងសងខាងដុះឆ្លាស់តងឆែកពី5ទៅ7តាមទ្រនុងស្លឹកខាងក្រោមមានបន្លាផ្កាកញ្ចុំផ្កាចេញពីប្រកៀបស្លឹកនិងចុងមែកផ្កាពណ៌សបែកជា5ផ្លែរលោងមូលពេលទុំពណ៌លឿងមានទំហំពី10ទៅ15មីលីម៉ែត្រពិធីធ្វើនិងការប្រើប្រាស់ផ្នែកប្រើប្រាស់ឬស្លឹកផ្លែផ្ការសជាតិខាហឹរធាតុមធ្យមមានជាតិពុលតិចកម្រិតនិងរបៀបប្រើប្រាស់ពី10ទៅ15ក្រាមដាំទឹកផឹកក្នុងមួយថ្ងៃបញ្ជាក់ហាមប្រើចំពោះស្ត្រីមានផ្ទៃពោះអូខេហ្នឹងហើយខ្ញុំបញ្ជាក់ឡើងវិញតិចចំពោះការរបៀបប្រើប្រាស់យើងអាចយកឬស្លឹកផ្កាឬមួយក៏ផ្លែវាហ្នឹង4មុខហ្នឹងគឺបងប្អូនអាចយកមួយណាក៏បានដែរយើងយកបរិមាណប្រហែលជា10ទៅ15ក្រាមបន្ទាប់មកគឺយើងយកដាំទឹកផឹកអូខេអញ្ចឹងគឺយើងយកឬវាដាំទឹកផឹកក៏បានឬមួយក៏ស្លឹកផ្កាវាហ្នឹងយើងហាលវាស្ងួតទៅយើងដាំទឹកផឹកក៏បានតែប៉ុន្តែយើងត្រូវតែផឹកក្នុងមួយថ្ងៃពី10ទៅ15ក្រាមតែប៉ុណ្ណោះអូខេហើយហាមប្រើចំពោះស្ត្រីដែលមានផ្ទៃពោះផងដែរសូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាកល្បងនៅពេលដែលអ្នកមិនមានជម្រើសផ្សេងសម្រួលអត្ថបទដោយកូនផ្កាម្លិះសេចក្តីបញ្ជាក់ខ្ញុំបាទអាំងសុផាឡេតពុំមានផ្សំលក់ដូរចែកចាយថ្នាំឬកញ្ចប់ថ្នាំឱសថបុរាណណាមួយចំពោះបុគ្គលឬទីផ្សារឡើយដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នសូមរក្សាទម្រង់អត្ថបទរបស់ខ្ញុំរាល់ប្រភពដែលយកទៅចែកចាយបន្តប្រភពពីលោកពូអៀងសុផាឡេត